លោកថងលុនស៊ីសូលីតប្រធានអរ៉ាត់ឡាវបានលើកទឹកចិត្តឲ្យរដ្ឋសភាកម្ពុជាឡាវពង្រឹងកិច្ចសហប្រតិបត្តិការដើម្បីផលប្រយោជន៍ប្រជាជននិងប្រទេសទាំងពីរឆ្លៀតឱកាសក្នុងដំណើរទស្សនកិច្ចនៅកម្ពុជាលោកថងលុនស៊ីសូលីតប្រធានរដ្ឋនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវបានជួបពិភាក្សាការងារជាមួយសម្ដេចមហារដ្ឋសភាធិការធិបតីខួនសុដារីប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជានៅវិមានរដ្ឋសភានាថ្ងៃទី23ខែមេសាឆ្នាំ2024សម្ដេចរដ្ឋសភាធិបតីបានសម្ដែងក្តីរីករាយនឹងការស្វាគមន៍យ៉ាងកក់ក្តៅចំពោះលោកនឹងគណៈប្រតិភូដែលបានអញ្ជើញមកបំពេញទស្សនកិច្ចនៅកម្ពុជាដំណើរទស្សនកិច្ចនេះពេលនេះពិតជាមានអត្ថន័យនិងជាកម្លាំងចលករដ៏សំខាន់រួមចំណែកបន្ថែមទៀតដល់ការពង្រឹងនិងពង្រីកចំណងមិត្តជាប្រពៃណីភាពជាអ្នកចិត្តខាងល្អសាមគ្គីភាពដ៏ស្អិតរមួតនិងយូរអង្វែងជាពិសេសជំរុញបន្ថែមទៀតដល់ការលើកកម្ពស់កម្រិតទំនាក់ទំនងឲ្យទៅភាពជាដៃគូយុទ្ធសាស្ត្រយូរអង្វែងនិងគ្រប់ជ្រុងជ្រោយដែលនឹងនាំមកនូវផលប្រយោជន៍រួមជូនប្រទេសនិងប្រជាជនទាំងសងខាងក្នុងនាមរដ្ឋសភាកម្ពុជាសម្ដេចរដ្ឋសភាធិបតីបានរំលឹកឡើងវិញនិងថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់និងប្រជាជនឡាវដែលបានទទួលស្វាគមន៍សម្ដេចនិងគណៈប្រតិភូជាន់ខ្ពស់រដ្ឋសភាកម្ពុជាប្រកបដោយភាពរាក់ទាក់កក់ក្តៅជាទីបំផុតក្នុងអំឡុងពេលបំពេញទស្សនកិច្ចផ្លូវការនិងចូលរួមកិច្ចប្រជុំកម្ពុជាសភានៃប្រទេសទាំង3កម្ពុជាឡាវវៀតណាមហៅកាត់ថា CLV នៅសាធារណរដ្ឋប្រជាមានិតឡាវកាលពីខែធ្នូឆ្នាំ2023កន្លងទៅជាមួយគ្នានេះសម្ដេចប្រធានរដ្ឋសភាបានអបអរសាទរនិងវាយតម្លៃខ្ពស់ចំពោះភាពជោគជ័យដ៏ត្រចះត្រចង់របស់រដ្ឋសភាឡាវដែលបានធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំកំពូល CLV នេះជាមួយគ្នានេះសម្ដេចប្រធានរដ្ឋសភាក៏សូមជូនពរដល់ប្រទេសឡាវទទួលបានជោគជ័យជាបន្តបន្ទាប់ទៀតនៅក្នុងការធ្វើជាម្ចាស់ផ្ទះកិច្ចប្រជុំកំពូលអាស៊ាននិងមហាសន្និបាតអន្តរសភាអាស៊ានអាយប៉ានាចុងឆ្នាំ2024នេះក្នុងនាមរដ្ឋសភាកម្ពុជាសម្ដេចរដ្ឋសភាធិបតីគ្រប់គ្រងនិងអបអរសាទរចំពោះជោគជ័យនាពេលថ្មីថ្មីក្នុងដំណើរទស្សនកិច្ចផ្លូវការរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតកាលពីខែមីនាដែលរដ្ឋាភិបាលនៃប្រទេសទាំងពីរបានឯកភាពចុះកិច្ចព្រមព្រៀងនិងអនុសារណៈយោគយល់គ្នាចំនួន7លើវិស័យសំខាន់ៗក្នុងនោះមានវិស័យធម្មពលពាណិជ្ជកម្មអប់រំទេសចរសន្តិសុខការពារជាតិនិងការបង្ក្រាបការជួញដូរគ្រឿងញៀននិងមនុស្សឆ្លងកាត់ព្រំដែនជាដើមលោកថងលុនស៊ីសូលីតបានសម្ដែងក្តីរីករាយជាខ្លាំងដែលបានបំពេញទស្សនកិច្ចនៅកម្ពុជានាពេលនេះនិងបានជួបពិភាក្សាការងារជាមួយសម្ដេចរដ្ឋសភាធិបតីប្រធានរដ្ឋសភាជាថ្មីម្ដងទៀតដែលជាស្ត្រីដំបូងគេនៅកម្ពុជាទទួលតួនាទីជាថ្នាក់ដឹកនាំរដ្ឋសភាប្រកបដោយសក្តានុពលលោកប្រធានរដ្ឋបានអបអរសាទរចំពោះវឌ្ឍនភាពរបស់កម្ពុជានៅលើគ្រប់វិស័យជាមួយគ្នានេះលោកប្រ
ធានរដ្ឋបានរំលឹកពីចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការជាប្រពៃណីរវាងកម្ពុជានិងឡាវដែលមានតាំងពីយូរយារណាស់មកហើយកម្ពុជានិងឡាវជាមិត្តបងប្អូននិងជាដំណងនឹងគ្នាដែលបានគៀកស្មាពួតដៃគ្នាតស៊ូដណ្ដើមឯករាជ្យជូនប្រទេសជាតិរៀងរៀងខ្លួនទំនាក់ទំនងរវាងកម្ពុជាឡាវគឺជាទ្រព្យដ៏មានតម្លៃនិងមិនអាចកាត់ថ្លៃបានសម្រាប់ប្រជាជននៃប្រទេសទាំងពីរជាចុងក្រោយលោកថងលុនស៊ីសូលីតបានស្នើជូនសម្ដេចប្រធានរដ្ឋសភាបង្កើនកិច្ចសហប្រតិបត្តិការឲ្យកាន់តែស៊ីជម្រៅនិងសកម្មឡើងជាមួយរដ្ឋសភាឡាវដើម្បីនាំមកនូវផលប្រយោជន៍ជូនប្រជាជននិងប្រទេសជាតិទាំងសងខាងនិងបានស្នើដល់រដ្ឋសភាកម្ពុជាចែករំលែកបទពិសោធន៍ដល់រដ្ឋសភាឡាវនៅគ្រប់កម្រិតគ្រប់ជំនាញ